មកដល់មិញដែរហ្នឹងមកហ្នឹងរៀបសួរ បាទបាទបាទនេះរៀបសួរតិចទៅកុំអោយថាយើងមានមើលអ្នកក្រវាតែចេះតែក៏បានដែរមិនបាច់មើលឲ្យតែលើកដៃមកសំរុំដែរមនុស្ស ខ្ញុំ អីអាកូនប្រសានេះវាមកធ្វើការហ្នឹងផងដីម្អូនហ្នឹងណា អូនេះប្អូននេះខ្ញុំ អឺបាទអូនចូលសួរហ្នឹង អូចាឡមិនមាត់វែងមែន រត់តែនេះអានេះវាដើរផឹក អូ ដើរផឹកទៅមនុស្សវាជេរជេរជេរឡើងវែងមាត់អស់ហើយហ្នឹង បងអើយ មានណាមានក្រ ក្រដែរទេក្រដែរ ផ្លោះលបងចូលមកសោមានតែខ្ជិលតែចាក់ឲ្យវាក្រអានោះអានោះ បាទហ្នឹងកូនខ្ញុំ ហើយនឹងមែនថាលឺឆ្លាញ់ខ្លាញ់កូនអញហ្នឹងហ៎ ហ្នឹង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  ទលៀមត្រឡប់គ្រួសារខ្ញុំមិនថាមិនទេលបងអើយតាំងតិចជីវភាពរឿងពិបាកពិបាកនិយាយស្រួលស្ដាប់ថាក្ររំប្រឡឹងដើមខ្នោហ្នឹងមកជុំនំនេះរំ ររំបត់អីឡងខ្នោខ្នោសុំរំផងខ្នោរំអស់អោអស់ខោខ្នោអើយខ្នោបីកូន វា6តឡងកន្លះ បាទ ទិញទិញមកពាក់ហើយទៅថ្ងៃតាក់ពាក់បានពីរោងអីហ្នឹងបោះចោលហើយ ចោលទៅអីលបងហើយហើយអាអាធ្វើគោះគោះចឹងចាំវាកលឹកដែរវាជ្រុះបន្តិចបន្តិច លឹកលិតជ្រុះប្រហែលសល់ប្រហែលពាក់ប៉ុណ្ណឹងទៅ4 10 20ខ្សែនោះតាក់បងអាលក់អាដីនោះមកប្លង់ហ្នឹងបានអាដីត្រូវប៉ះជាប់រោងចក្រគេហ្នឹង អូអត់យករងចាណា ហ្នឹងមើលមើលមកអូនតើមិញកំងពេជ្រមកបាន10ក្រាត់នោះ ហើយហើយយកទៅណាហាំបាន10ខាត់ លុយអត់តាន់ដល់អូកំងគេឮថាពេជ្រថ្លៃបើមាសអាចរត់រួចទេតែពេជ្រវាថ្លៃ បងគេចាក់សោថាមាសហៅគេមែន ឡើយញ៉ាហៅ បងអើយ មានណា មកយកឲ្យចំណឹងមកឲ្យមុននោះ មានក្រ ក្រដែរទេក្រដែរ ផ្លោះលបងចូលមកសោមានតែខ្ជិលតែចាក់ឲ្យវាក្រ គឺជួយជួយចាក់សោនេះតិចមក តែចាំបាច់អត់ទេបើមិនចាំបាច់ទេមិនបាច់ចូលក៏បានដែរអីទេ អត់អត់អីទេមកហ្នឹងហើយអត់រវល់ទេ អាហ្នឹងអាហ្នឹងថាចូលសួរកូនឯងអាហ្នឹងគាត់អាហ្នឹង nơi phố ឡើង អឺតោះ មិនបាច់ទេអា អត់ទេអូយសុខ ផ្ទះវិញទៅអាខំមកផ្ទះ ខ្ញុំលើកខ្ញុំលើក ហើយឡើងបងគួយគេថាយើងចោលថាអីហី នេះឥឡូវធ្វើម៉េចដើម្បីកូននឹងអី ងាតែចឹងចឹងអញខ្ជិលចូលអា ពាក់ពាក់លីម្ដងទៅខ្ញុំលើក រាប់អញអើយ ថ្ងៃមួយថ្ងៃរវល់អាពួកអស់ហ្នឹងឃើញកូនឯងស្អាតឃើញឯងមានហ្នឹងងាកមកសួរមួយថ្ងៃ4 10 20ក្បាលមកតម្រង់ជួបដុំក្បាលគ្នាមកសួរតកូនឯងហ្នឹងចំណាយពេលប្រហែលជា2នាទីទៀតបើដោះមិនចេញទេបោះចោលបណ្ដោយគប់ចោលបណ្ដោយ ចោលយ៉ាឆ្កែពាក់ ឯងទៅខ្វល់អីអាអើមាន10 20ខ្សែ វល់ហី អត់ទេវាវាមិនដឹងជាពាក់វាបាក់រឿងជាពាក់ខ្សែកហ្នឹងហ្មងមានសុទ្ធណា មានសុទ្ធតែសង្ស័យជាងជាងធ្វើកចែកទេ តិចអ្នកណាគេមិនដឹងថាអីឃើញកាន់លេងដុំប៉ុនប៉ុនប៉ុនកចិត្តថាកន្លែងនោះ មិនកន្លែងទេ ឡំបបេមាត់ហើយឯងមើលមុខមើលមាត់មើលពូជមើលគ្រួសារអញផងវាមិនដឹងវាចូលតាមណាអូនឯងមើលវាជាប់អញ្ចឹង គេទន់និយាយរហ៎ ហេបងអាហ្នឹងស្រួលវាវានេះវាធំខ្លាំងអ្នកក្រវាទៅពាក់បណ្ដោយ ទេវាជាពាក់តាំងមុនអ្នកក្រមកក្លិនដល់ពួកហ្នឹងមកលើខ្យល់ក្លិនវាមកមុន អស់ចិត្តសិនហើយ អើយខ្លាំង ពាក់អីពាក់អីអូមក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  មិនចេះដោះឲ្យបាទ មកព្រឹកតួស្មើហ្នឹងអាវាជាពាក់ខ្សែកដោះម្រាំចេញ បាទ គាត់ចំហាយ អូពាក់សមអាសមអា យើងខ្សែកហ្នឹងគាត់ចំហាយក្រមកទៅពាក់យកបរោយ បាទណា មកមកដល់ពីការអត់ឃើញ អូមកដល់មិញដែរហ្នឹង អូ ហ្នឹងរៀបសួរ បាទបាទបាទនេះរៀបសួរតិចទៅកុំអោយថាយើងមានមើលអ្នកក្រ វាតែចេះតែក៏បានដែរមិនបាច់មើលឲ្យតែលើកដៃមកសំរុំដែរមនុស្ស ខ្ញុំមកនេះហ្នឹងដូចឲ្យតំណែងមកមុនអញ្ចឹងណា មានក្រ ក្រ តែបែបក្រមែនហើយបើប្រាប់មានក៏មិនជឿដែរ បាទ បើអត់ឃើញមានខ្សែកមាស6 7កម្លាំងជាតិពាក់ដូចខ្ញុំផង ឯកូនខ្ញុំនេះ ណា អានោះអានោះ បាទហ្នឹងកូនខ្ញុំហ៎ ហើយហ្នឹងមែនថាលឺឆ្លាញ់ឆ្លាញ់ខ្លួនអញហ្នឹងហ៎ ហ្នឹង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  អត់អីទេអញមានតែហាមគាត់ទេអើយអាថាមានថាក្រក្រអត់អអីទេ អូ យើងមានកូនមានចៅគឺសម្រាប់ឲ្យគាត់មានអនាគត បាទហ្នឹង ហើយនេះកូនខ្ញុំមានតែមួយហ្នឹងទេ ហ្នឹងស្អាត រាល់ថ្ងៃមិនថាអ្នកមានមិនថាអ្នកក្រប៉ុន្តែច្រើនអ្នកក្រមិនសូវហ៊ានមកទេមិនមុខក្រាស់មកទេទេគឺច្រើនគឺអ្នកមានសុតមកតាំងឡានខ្លះមកយន្តយន្តហោះថានៅស្រុកគេនោះខ្លះនៅប៉ូឡូញខ្លះនៅអ៊ុយក្រែននោះខ្លះនៅឌូបៃគាត់ឌូបៃ4 5 10 20នាក់មកលុយដល់ធុងដល់ធុងខ្ញុំមិនដែរមើលទេ ទៅ បើចង់បានប្តីខ្មែរនៅស្រុកយើងអញ្ចឹងណា បាទហ្នឹងកូនខ្ញុំនេះវាស្រឡាញ់ខ្លាំងណាដុកខ្ញុំនៅសុកវាយនេះថាមិនដែរ មានមិនគាត់ថាទលៀមត្រឡប់គ្រួសារខ្ញុំមិនថាមិនទេលបងអើយតាំងតិចព្រោះថាមករឿងជីវភាពរឿងពិបាកពិបាកនិយាយស្រួលស្ដាប់ថាក្ររំប្រឡឹងដើមខ្នោនោះមកជុំបាននិយាយគ្នាកើតអញ្ចឹងខុសតំណមដូនតាកាច់ងាប់ទាំងអស់គ្នាហ្នឹងមិនចេះចូលចូលទេអត់តែបើគេអ្នកមានអីធូធាចូលមកធម្មតានិយាយធម្មតា វាពិបាកតែរឿងអ្នកក្រទេតំណមអញ្ចឹងណាតាំងពីណាប្តីមកហើយបើរំក៏រំមិនរំក៏ទៅវិញទៅមិនអីទេមិនខំទេ តែរំបត់ស្អីគេរំបត់ស្អីគេ អើបើរវល់ទៅវិញចាត់អីទេខ្ញុំពុំនេះដែរ វល់អីមកហ្នឹងហើយ ហ្នឹង រំរំ នេះរំ រំបត់អីឡង បាត់នេះណែណែនេះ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 ណែអត់ដឹងណា រំហ៎ ទិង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  តែចឹងតែចឹងអត់តែមកមករឿងជីវភាពមិនសូវធូរធាហ្នឹងគឺរំមិនជប់ទៅសុំបន្ទុំទៀតណា បាទ ដោយសារយើងរៀងក្រជាងគេពីអ្នកមករដងក្រមកល្មមតាមមកជុំទេលបងឯងតាណាក្រខ្លាំងយ៉ាង បាទ សុំសុំពីរជុំហ៎សុំពីរជុំហ៎ អូ បើដូនតាគាត់កាន់ មកជុំទៀតចឹងបា បាន នណាតំណមគ្រូសាខ្ញុំមិនបានទេហើយកូនខ្ញុំកំមុំចេះលេងសាកបានទេ តែង ហើយសរសៃផងខ្នោអើយខ្នោ ណៅអើយណៅរំអើយអេ អត់ជប់មកនេះអត់មានអីជាប់ខ្លួនមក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 ហ៊ុនមកជីអីទេមកជីអត់មានបង អត់ អត់មានកំតិចមានអីជាប់ថ្មិញអីកំតិចអត់ទេហាមកហាមកមកអោនោះអូសុំជុំទៀតដែរចឹង ជុំទៀត នេះឲ្យសាច់ផងចាណៅអើយខ្នោសុំរំផងខ្នោហ្នឹងហ្នឹងឡៃមកកាន់ហើយដល់3ជុំបានហើយ ណៅអើយណៅណៅអើយណៅសុំរំផងណៅរំអស់អោអស់ខោណៅអើយណៅបីកូនលោកបីបីជុំ អូនកាត់នេះឲ្យឲ្យគាត់អង្គុយតិចទៅចាស់ហើយចុកជើងហើយ ចុកอ่ะ ចំណាស់ចំណាស់នេះហើយដែរដើម្បីតែកូនលូនក្រាបមក ហ្នឹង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  អឺ កូនខ្ញុំហ្នឹងវាចង់បានអូនហ្នឹងណា តែនិយាយគ្នាឲ្យស្ដាប់គ្នាបានណា បាទ ហើយគ្រួសារខ្ញុំវាមិនមែនថាចិញ្ចឹមកូនអីដោះដូរលុយកាក់មាសប្រាក់អីបុណ្យស័ក្តិអត់ទេ ហ្នឹងហ្នឹងហ្នឹងបាន អត់ដល់កូនស្រឡាញ់គ្នាមានក្រអត់ខ្វល់ទេ ហ្នឹងហ្នឹងវាយ៉ាងបានខ្ញុំ តែសំខាន់ផ្ដោតលើចំណេះ បើចំណេះដឹងជាទ្របនាំយើងទៅរកភាពជោគជ័យនៃអនាគតហើយចំណេះដឹងមិនដែររៀនដល់ណាដែរបរិញ្ញាបត្រឬក៏អនុបណ្ឌិតឬមួយក៏សាស្ត្រាចារ្យដែរ និយាយនេះកូនខ្ញុំសូនមើលកម្លាំងអូខ្លាំងកម្លាំងខ្លាំង កំបីអានេះកំបី អូលើកតំឡង នឹងស្មាស្មាយកកូនកាមួយសត្វអីចឹងមើលមានតែកម្លាំងអត់ចំណេះហ្នឹង អត់បានរៀន អើអើទៅទៅវិញចាស់ទៅវិញចាស់ តែបើខ្ញុំខ្ញុំបានរៀន អើទៅទៅអត់មានការមួយតែឯងទេទៅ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 ក្រឲ្យគ្មានចំណេះលួចសួរអត់សង្ឃឹមអីគេឲ្យសួរអត់ចេះវិញ អត់ឲ្យ ខំចំណាយពេលមកយកអត់ប្រយោជន៍ចាហើយសួររងៃឲ្យរស់ស្អីរងៃឲ្យសួររស់ស្អីកូនកំមុំអញមានតែមួយហើយចង់បានកូនអញហ្នឹងឲ្យមានអីដើម្បីរកស៊ីចិញ្ចឹមកូនឲ្យមានបានហាចឹងបានចំហាយក្រមមកជំពាក់ខ្សែកអញអស់លីងខ្ញុំមិនតែប្រកែប្រកាន់អីទេលបងអើយគាត់ថាបើគ្មានចំណេះលបងឯងយល់ហើយ ខ្លួនឯងត្រូវចាំបើអត់ចំណេះយើងត្រូវរកជំនាញ ធ្វើអីវិញទៅឪ ធ្វើស្រែ ហ៎ ធ្វើស្រែ តែអញសើចអញសើចចុកពួយពាក់ខ្សែកអញទៀតវ៉ាឯង ទៅលឿនយកកែខាមក អញស្មានថាគេនឹកឃើញជំនាញស្អីគេធ្វើស្រែអញលែងនឹងធ្វើស្រែអញលក់ស្រែអស់លីងហើយអានេះអញឃើញខ្សែកទេអី5ឆ្នាំ5ខែ5ថ្ងៃក្រោយ ហៅឡូបងណ៎ខ្ញុំចង់តាក់ទងកំងឡាន3 4គ្រឿងទៀតហ្នឹងយកមកដឹកបន្លែដឹកប្លុកដឹកស្រូវដឹកស្រែហ្នឹងណាណ៎យកពីរកាប់ទៅយក3 4គ្រឿងមក7កាប់អូអូអត់ទាន់អត់ទាន់បានកំងធ្វើហ៎ណាកំងក៏មិនធ្វើធ្វើអាក្រៅធ្វើដល់យើង10កាប់ក៏ដោយទៅផលវាបានច្រើនដល់ពេលអញ្ចឹងទៅវាពិបាកប្រមូលអត់ទាន់ណ៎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 ឲ្យគេស្រែស្រង់មកឲ្យ ណែកំងយក10គ្រឿងបណ្ដោយបាទបាទអរគុណអរគុណបាទ អឺនិយាយថាអាអាស្រ័យយើងនៅចុងភូមិនេះអាអាកែងចេះតាសុកហ្នឹងអាផ្លូវកែងនៅមុខនេះអាស្រ័យយើងលេខ4ហ្នឹង អាម៉េច ឥឡូវខ្ញុំប្រមូលផលបានហើយ បា បាទ ទឲ្យប្រមូលផលបានខ្ញុំយកទុក អូយឯងចាំជួយរោឡានផងខ្ញុំប្រមូលផលបានជាង3តោននោះ អូអញឥឡូវវិញវាន់ដឹងអាណាអីទេដល់ពេលស្រូវស្រែវាច្រើនពេកបានផលគ្រប់កន្លែងដឹកមិនទាន់នោះវិញវាន់អស់នេះ អឺឯងនៅជិះឡានចាស់ហ្នឹងទៅអីទៀតចាំដូរទិញ570ជិះទៅ ហើយអញថាកំងបើអាប់ដល់770បណ្ដោយទៅ ជួយអាជួយទឹកជួយជួយតិចអត់ប្រាំងអត់ស៊ីទេប្រាំងអត់ស៊ីទេ អ៊ំលត់លត់អត់អ៊ំ អូយរងអត់ អូយ ហា យូរ អើយ អូត្រឡងខ អូ ទៅណា ហ៎ ទៅណា ទៅណាមកលេងត្លងអូត្លង អមអីទេ អាត្លងខប៉ុន្តែយើងត្រូវមានកំណើតណា បាទ គាត់ថាអីនិយាយចឹងទាវាវាឡើងទ្រើងរួចវាជាប់ក្រាបពងក្រាបក្រាបក្រាបស្អុយពងអស់ ជាណាឡើងគ្រឿងជាឡើងរៀន ហ្នឹងហើយឡើងរៀនហ្នឹងហើយ បាទ ហើយឮថានេះអី អី ធ្វើស្រែធ្វើស្រូវបានផលច្រើនអីក៏ខ្វះខាតកម្លាំងអីត្រូវការបុគ្គលិកអះ អូរឿងរងអីតើ ហ្នឹងណា បាទ អីអាកូនប្រសានេះវាមកធ្វើការហ្នឹងផងដីម្អូនហ្នឹងណា អូនេះប្អូននេះខ្ញុំ អឺណាអូនចូលសួរហ្នឹង អូចាឡើយមិនមាត់វែងមែន រត់តែនេះអានេះវាដើរផឹក អូ ដើរផឹកទៅមនុស្សវិជេជេជេឡើងវែងមាត់អស់ហើយហ្នឹង អូ នេះនេះឲ្យដែរ តអ្នកអត់អ្នកក្របានខ្ញុំយកបុគ្គលិកកម្មករនោះ ហើយចុះនឹងមិនក្រជីអាំតូនេះមកហើយនឹងមានអីមិនក្រទៀតអាំតូអត់ទាំងសោទៀតនេះ ក្រ ក្រអឺ វាមានអីទេខ្ញុំយកតើ បាទ ខ្ញុំយកឲ្យមួយសំណាំខ្ញុំព្រោះខ្ញុំ ចេះខ្ញុំខ្ញុំក៏ធ្វើដែរសុំធ្វើការនឹងដែរព្រោះទៅនេះដែរហ្នឹងគាត់ជួយរកលុយគ្នាហើយកូនខ្ញុំបើសិនណាមានអីហាលស្រូវហាលចន្ទ្រីហាលតឡូងអីខ្វះកម្លាំងនៅផ្ទះអី កូនស្រីខ្ញុំគេធ្វើបានតែ អូធ្វើបានទាំង3នាក់ 3នាក់មកធ្វើទាំង3នាក់ហ្នឹងមក អូខ្ញុំយកតែប៉ុណ្ណាក៏ទម្លាប់ក្រុមគ្រួសារខ្ញុំចេះ បាទ យកប៉ុណ្ណាមុនយកតចេះតើមានរំអីហ្នឹងណាចឹងណាចឹងនិយាយចឹងណា រំហ៎ បាទ អូហើយយើងបើអត់រំទេ អូអត់យកទេខ្ញុំ អត់ អេហ្នឹងរំ អេឲ្យតែឲ្យធ្វើ ឲ្យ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 តែរំ អេនេះរំឥឡូវ រំអីចា ឲ្យធ្វើចាប់ថ្ងៃហ្នឹងទៅបណ្ដោយ បាទឲ្យជួយទេ ណាអានេះមកឈរនេះមកណា នេះតរំឲ្យខ្ញុំមើល នេះនេះនេះមករំកូន រំណែបាទរំងអស់គ្នាអូបានហើយបានហើយតាមពិតខ្ញុំមិនខ្ញុំចាញ់ចាល់ទេគាត់ថាចង់រំលឹកបងឯងកៅខ្ញុំចូលស្ដីកូនអើយ វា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 អត់មានកំណើតបដោយវាអត់មាននិស័យយ៉ាង ខ្ញុំរើសរាល់ថ្ងៃបុគ្គលិកកម្មករនោះ ហ្នឹងហើយជើងឈ្នួល បាទ ស្អីតែកម្លាំងលីសែងហើយឥឡូវនេះយើងមិនដឹងធ្វើស្អី ហើយស្រែរបស់មកកណោមិនគុណធ្វើខ្លួនឯង ស្រែសល់ហើយជាកន្លះហាត់ដែរប៉ុន្តែបើលើធ្វើស្រែអត់បានលុយចាយទេព្រោះចង់បានអាធ្វើការឲ្យគេបានលុយមួយថ្ងៃចាយមួយថ្ងៃទៅបានលុយទិញកទិញម្ហូបស៊ី ខ្ញុំមានបានរាល់ថ្ងៃដោយសារធ្វើស្រែទៅ ចង់ណា បាទខ្ញុំតាំងពីរបស់ឯងអត់ឲ្យបងនៅមកខ្ញុំឈឺចាប់ចឹងឲ្យកូនវាខំប្រឹងប្រែងធ្វើស្រែទៅក៏បានការណែនាំពីនេះជីប៊ុនមី ខាងក្រុមហ៊ុនជីប៊ុនមីនោះ បាទគេណែនាំឲ្យខ្ញុំប្រើទៅខ្ញុំប្រើទៅបានផល អញ្ចឹង បាទបានផលក៏ខ្ញុំបកបកលបន្ថែមខ្ញុំជួលស្រែជួលភ្លឺគេបន្តខ្ញុំដាំដំណាំខ្លះខ្ញុំខែដាំដំណាំដាំដំណាំខែធ្វើស្រែធ្វើស្រែដល់ចុងវាចិត្តតែមានបាន អម ថ្ងៃយ៉ាងហ្នឹងណា ឡើងឡើងវិកលហ្មង ឡានពួកកំងចូល ខ្ញុំក៏វិកវិដោយសារអំណុលអញ្ចឹងប្រើជីប៊ុនមី បាទប្រជា ខ្ញុំឮតែគេថាអ្នកធំអ្នកភូមិប៉ុន្តែពេលយើងខ្ជិលធ្វើយើងស្រែតិចចឹង អូកុំខ្ជិល ណា ប្រើប្រាស់ជីប៊ុនមីដូចខ្ញុំទៅប្រកាសជាមានបានដូចខ្ញុំចឹង អ បាទ ហើយគេមិនដឹងជីគេមិនផងលើគេថា អត់ស្គាល់ជីប៊ុនមីចឹង ឮតែគេថាមកយើងខានធ្វើដល់ស៊ីឈ្នួលគេរហូត អូអត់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 ទៅយកទៅយកយកយកបៅឲ្យឲ្យឲ្យគូមើលអូខ្ញុំពីមុនមកវេទនាណាធ្វើស្រែផ្នែកបានផលទេគេក្រកាមុននេះនេះនេះជីប៊ុនមីនេះ ចឹងមក នេះ អូអានេះតណែតណាំស្រូវស្រែចំការអីបានមកកំ pl េបដោយ បានមកកំភ្លេ អានោះអ៊ុយរ៉េ បាទអ៊ុយរ៉េ អ៊ុយរ៉េ អ៊ុយរ៉េប៊ុនមី បាទ ចឹងមកអូចឹងលងឯងបានផលបានធ្វើស្រូវកើត